រាជរដ្ឋាភិបាលកម្ពុជាក្រសួងមហាផ្ទៃលេខ1456សចនអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជម្រាបជូនអង្គការសង្គមស៊ីវិលសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនានាក្រសួងមហាផ្ទៃសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដោយស្មោះចំពោះអង្គការសង្គមស៊ីវិល សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនានាដែលបាននឹងកំពុងចូលរួមយ៉ាងសកម្មជាមួយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដើម្បីអភិវឌ្ឍសង្គមកម្ពុជាលើវិស័យសេដ្ឋកិច្ចសង្គមគិច្ចកសិកម្មសុខាភិបាលអភិវឌ្ឍធនធានមនុស្សលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតច្បាប់ការលើកស្ទួយសិទ្ធិមនុស្សឡា ស្របតាមលក្ខន្តិកៈរបស់ខ្លួនដែលបានតម្កល់ផលប្រយោជន៍របស់ជាតិនិងរបស់ប្រជាពលរដ្ឋជាចម្បងនិងគោរពបាននូវគោលការណ៍អព្យាក្រឹតមិនប្រកាន់និន្នាការនយោបាយនិងមិនបំរើផលប្រយោជន៍បុគ្គលឬគណៈបកនយោបាយណាមួយឡើយទន្ទឹមនេះក្រសួងមហាផ្ទៃក៏បានកត់សម្គាល់ឃើញថាមានអង្គការសង្គមស៊ីវិលសមាគម នឹងអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនតូចកំពុងផ្ដល់ការគ្រប់គ្រងដល់បុគ្គលនិងគណៈបកនយោបាយមួយតាមរយៈការធ្វើសកម្មភាពនានាដោយផ្ទាល់ឬដោយប្រយោលជាសេចក្តីថ្លែងការណ៍ឬជាសេចក្តីអំពាវនាវឲ្យប្រជាពលរដ្ឋបោះឆ្នោតគ្រប់គ្រងគណៈបកនយោបាយមួយឬធ្វើការចលនាឲ្យប្រជាពលរដ្ឋ ធ្វើបាតុកម្មតវ៉ាប្រឆាំងទៅនឹងបុគ្គលឬគណៈបកនយោបាយមួយឬស្ថាប័នរបស់ជាតិឬរបស់រាជរដ្ឋាភិបាលក៏ដូចជាលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងដំណារានៅថ្ងៃទី23ខែកក្កដាឆ្នាំ2013ដែលទង្វើនិងសកម្មភាពទាំងនោះមានលក្ខណៈផ្ទុយពីលក្ខន្តិកៈរបស់អង្គការសង្គមស៊ីវិលសមាគម ឬអង្គការមិនមែនរដ្ឋាភិបាលដែលបានតម្កល់ទុកនៅក្រសួងមហាផ្ទៃនិងច្បាប់នានាជាធរមានក្រសួងមហាផ្ទៃនៅតែបន្តលើកទឹកចិត្តនិងមានជំនឿយ៉ាងមុតមាំថាចាប់ពីពេលនេះតទៅអង្គការសង្គមស៊ីវិលសមាគមឬអង្គការមិនមែនរដ្ឋាភិបាលនឹងអនុវត្តភារកិច្ចរបស់ខ្លួនប្រកបដោយតម្លាភាព អភិក្រិតភាពស្របតាមលក្ខន្តិកៈនិងច្បាប់នានាជាធរមានធ្វើនៅរាជធានីភ្នំពេញថ្ងៃទី11ខែកញ្ញាឆ្នាំ2013ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហត្ថលេខានិងត្រាសខេង